នេះនាងខ្ញុំនឹងនាំអារម្មណ៍ពុកម៉ែបងប្អូនទាំងអស់គ្នាមក unboxing ពង Ostrich ដែលមានទម្ងន់រហូតដល់1គីឡូកន្លះតោះចង់ដឹងថាតើពង Ostrich មានរូបរាងនិងទំហំពណ៌បែបណាតោះឥឡូវយើងនឹង unboxing ទាំងអស់គ្នាបងពិតជាធ្ងន់ខ្លាំងមែនតើពុកម៉ែបងប្អូនទាំងអស់គ្នាហើយធំជាងមុខរបស់នាងខ្ញុំទៀតចាពុកម៉ែបងប្អូនបើតាមនាងខ្ញុំដឹងមកពង Ostrich នេះគឺយើងស្ងោររយៈពេល1ម៉ោងប្រសិនបើយើងចង់បានញ៉ាំរបៀបជាជាប់ភ្នៅប៉ុន្តែបើសិនជាយើងចង់ឆ្អិនគឺយើងស្ងោរពី1ម៉ោង15នាទីទៅ1ម៉ោងកន្លះប៉ុន្តែបើពងមាន់ពងទាយើងធម្មតាបើយើងចង់ញ៉ាំជាប់ភ្នៅចាគឺស្ងោរតែ5នាទីទៅ6នាទីទេប៉ុន្តែបើយើងចង់ញ៉ាំឆ្អិនគឺអាច10នាទីអីអញ្ចឹងទៅចាឥឡូវយើងទៅមើលការស្ងោរពង Ostrich ទាំងអស់គ្នាពុកម៉ែបងប្អូនទាំងអស់គ្នាមកស្ងោរពង Ostrich ជាមួយខ្ញុំណោះឥឡូវនេះគឺម៉ោង10 ល្មមបងប្អូនអញ្ចឹងយើងចាំមើល1ម៉ោងកន្លះក្រោយទាំងអស់គ្នាកុំភ្លេចតាមដានបន្តទៀតហើយនឹងភ្លក់រសជាតិពង Ostrich ជាមួយខ្ញុំណាឥឡូវនេះពង Ostrich របស់យើងគឺបានឆ្អិនហើយដោយយើងបានធ្វើការស្ងោររយៈពេល1ម៉ោងកន្លះតោះឥឡូវយើងមកមើលទាំងអស់គ្នាអូនពិតជារឹងខ្លាំងមែនតើបងប្អូនតោះ
បាយបានបន្តិចហើយចាប់ផ្ដើមបកវាស្បកវាពិតជាក្រាស់មែនតើបងប្អូនអាចមើលទំហំវាបានណាវាអ៊ូយក្រាស់ខ្លាំងហ្មងណាវ៉ាវស្បកវាពិតជាក្រាស់ខ្លាំងមែនតើបងប្អូនយើងខ្ញុំដំឡើង4-10 ដងចាទៅបែកឈ្ងុយខ្លាំងមែនតើបងប្អូនវ៉ាវពិតជាក្រាស់ហើយហឹងខ្លាំងមែនតើបងប្អូនហើយមើលនេះខ្ញុំបកបានឡើងល្អហ្មងនេះមកចុះបងប្អូននេះខ្ញុំបានធ្វើការបកសបករួចហើយអូពិតជាស្រស់ស្អាតហើយតោះឥឡូវយើងមកភ្លក់រសជាតិទាំងអស់គ្នាណាវ៉ាវបងប្អូនក្លិនឈ្ងុយខ្លាំងមែនតើនងខ្លាំងមែនតើបងប្អូនវ៉ាវរសជាតិឆ្ងាញ់មែនតើបងប្អូននាងខ្ញុំធ្លាប់តែញ៉ាំពងទាពងមាន់ហើយនេះគឺជាលើកទី1ឯងដែលបានមកញ៉ាំពងអូទ្រីឃើញថារសជាតិវាគឺប្លែកហើយឆ្ងាញ់ទៀតរសជាតិឆ្ងាញ់មែនតើបងប្អូនដែលញ៉ាំអត់នេះខ្ញុំសូមអរគុណដល់លោកញ៉ាដែលបានចាជួយ sponsor ពងអូទ្រីមួយនេះដល់ក្រុមការងាររបស់យើងខ្ញុំហើយនឹងខ្ញុំសូមជូនពរឲ្យលោកញ៉ានិងក្រុមគ្រួសារទាំងអស់មានសេចក្តីសុខរកស៊ីមានបានគ្រប់ប្រការចាហើយជាចុងក្រោយសូមអរគុណដល់ទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនាពីដើមរហូតដល់ចប់ហើយកុំភ្លេចណានេះខ្ញុំនិងក្រុមការងារទាំងអស់នឹងខិតខំស្វែងរកនៅចាវីដេអូប្លែកៗថ្មីៗជូនបងប្អូនទាំងអស់គ្នាកុំភ្លេចទស្សនាវីដេអូក្រោយទៀតណាបាយបាយ